មើលនឹងការប្រកួតមិញយើងឃើញថាតានតឹងមែនទែនលទ្ធផល 1-0 នេះអ្នកយល់យ៉ាងម៉េចដែរចាសម្រាប់ខ្ញុំយើងអត់សំខាន់ណា 1-0 2-0 ឬក៏ 10-0 5-0 សំខាន់គឺ3បន្ទុកសម្រាប់ final នេះចាអ្នកយល់ថាសមត្ថភាពរបស់សូភីណាថ្ងៃនេះអាចកំភៀទៅយ៉ាងមួយនឹងការប្រកួតកន្លងទៅវិទេសក្នុងគូបងចានិយាយរួមទៅក្រុមពួកគាត់នឹងចង់បានល្អមែនតាមតម្រងលេងទាំងកីឡាករនិយាយរួមទៅផ្នែកពុទ្ធសាសនាកន្លងមកឃើញយើងថាយើងឃើញថាបាល់ទាត់នារីអត់ស្ូវមានក្លឹបអាជីពណារៀបចំទេតែលោកមុនយើងមានដូចជា Naga ស្វាយរៀងតែឥឡូវយើងខែមសូភីណាមួយទៀតខ្ញុំគិតថាវាជាការប្រកួតប្រជែងមួយល្អមែនទែនខ្លាំងនៅកម្ពុជារបស់យើងយើងឃើញថាសូរីណាមានទម្រង់មួយហាក់ដូចជាប្លែកល្អហើយរហូតមកដល់ឡើងប្រវេបអាចប្រត់នេះគាត់យល់ថាប្រសិនបើគាត់អាចប្រម៉ូទខ្លួនឡើងមកដល់លីកនារីកម្ពុជាទស្សនៈនេះគាត់តយល់យ៉ាងបែបនេះសម្រាប់ខ្ញុំបើសិនជាពួកគាត់បានឡើងមកលីកកពូកម្ពុជាខ្ញុំសម្រាប់ខ្ញុំផ្ទាល់ហ្មងគឺខ្ញុំឃើញថានឹងអាចមានការប្រកួតប្រជែងខ្លាំងជាងនេះទៀតព្រោះដោយសារលីកយើងដឹងស្រាប់ហើយគឺយើងលេងអភិវឌ្ឍកីឡាករពីមួយអាទិត្យទៅមួយអាទិត្យមួយអាទិត្យទៅមួយអាទិត្យអញ្ចឹងលីកខ្លាំងគំរូជាតិយើងខ្លាំងដូចគ្នាជុំវិញការប្រកួតថ្ងៃនេះតើមានជាសារអីចង់ប្រាប់ផ្ញើទៅដល់សូភីណាទៅបើតាពួកគាត់ចាញ់ប៉ុន្តែគាត់បង្ហាញល្អមែនទែនឬក៏អាចជាការស្នើផ្ញើសារឲ្យគាត់ចូលរួមមកកាន់លីគរបស់យើងចាសម្រាប់ខ្ញុំផ្ទាល់ជូនពរបងប្អូនខិតខំប្រឹងប្រែងបន្ថែមទៀតហើយបាល់ទាត់យើងមានតែចាញ់តែឈ្នះទេយើងបរាជ័យថ្ងៃនេះយើងអត់ប្រកាសថាយើងបរាជ័យពេលក្រោយអញ្ចឹងស៊ូស៊ូបន្ថែមទៀតអរគុណមានន័យ